នៅក្នុងវគ្គនេះខ្ញុំនិង Bro Iron Man គឺនឹងត្រូវផ្លាស់ប្ដូរទីលំនៅចេញពី Cave ដ៏តូចចង្អៀតមករស់នៅជាមួយនឹង player ម្នាក់ឈ្មោះថា Jiro ដែលគាត់គឺធ្លាប់ជាអ្នកជិតខាងរបស់ខ្ញុំកាលពីមុនហើយខ្ញុំនឹងនាំ Bro Iron Man ទៅមើល base ដ៏ស្រស់ស្អាតមួយនៅក្នុង server Dino SMP មួយនេះហើយនៅក្នុងវគ្គនេះដែរគឺនឹងមានឈុតឆាកសប្បាយៗក៏ដូចជាឈុតឆាកកើតទុក្ខមួយចំនួនដែរអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងទស្សនាវីដេអូមួយនេះដល់ចប់ទៅចុះ។ ដំណើរសាច់រឿងគឺចាប់ផ្ដើមឡើងនៅពេលដែលខ្ញុំកំពុងតែប្រមូលអីវ៉ាអីវ៉ាន់និង item សំខាន់ៗមួយចំនួនដើម្បីផ្លាស់ប្ដូរទីលំនៅទៅរស់នៅជាមួយនឹង Brother Jiro តែពេលនោះ Bro Iron Man របស់យើងគឺគាត់អត់ទាន់ចូលទេដោយសារតែគាត់កំពុងញ៉ាំបាយហើយ Brother Jiro ក៏គាត់សង្កេតឃើញថាឈ្មោះរបស់ខ្ញុំគឺមាន rank VIP នៅពីមុខទាំងដែលខ្លួនខ្ញុំផ្ទាល់ហ្នឹងគឺអត់ដឹងអីសោះតែម្ដងពេលនោះអូខ្ញុំមាន VIP Holy shit, bro! អូឃើញ rank នេះអឺអូយគេដាក់ខ្ញុំលេង rank time អូគេឲ្យ4អាទិត្យគេឲ្យ4អាទិត្យ brother ហ្នឹងហើយអ្នកទាំងគ្នាខ្ញុំមិនដឹងថាហេតុអីបានជាខ្ញុំបាន rank VIP ដែរទេហើយសូម្បីតាមិត្តភ័ក្តិរបស់ខ្ញុំ Bro Iron Man ហ្នឹងក៏គាត់មាន rank VIP នៅពីមុខដែរខ្ញុំមិនដឹងថា brother ណាគាត់ចិត្តល្អគាត់ទិញ rank VIP ឲ្យខ្ញុំឬក៏ admin គាត់ចិត្តល្អដាក់ rank VIP ឲ្យខ្ញុំពីអ្នក Bro Iron Man ទេតែទោះជាយ៉ាងណាក៏ដោយគឺខ្ញុំសូមអរគុណច្រើនមែនទែនដែលបានដាក់ rank VIP ឲ្យខ្ញុំហើយនៅពេលដែលខ្ញុំកំពុងតែប្រមូល item ហ្នឹងគឺមាន player ម្នាក់គឺគាត់បាន chat មកខ្ញុំក្នុងគោលបំណងគឺចង់ឲ្យខ្ញុំទៅលេង base របស់គាត់ហើយមិនបង្អង់យូរខ្ញុំក៏ធ្វើការ teleport ទៅកាន់គាត់តែម្ដងទៅអូអូឲ្យខ្ញុំ Hello, brother. Hello, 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 hello សិនអូ Holy shit, brother! អូយឲ្យខ្ញុំចុំគេធ្វើ base នៅកន្លែង Warden ទៀតឲ្យខ្ញុំមែនអរគុណ brother អរគុណអូមើល base របស់គេ Holy shit! Base របស់ brother ម្នាក់នេះគឺពិតជាស្រស់ស្អាតមែនទែនអ្នកទាំងគ្នាអើយអ្វីដែលសំខាន់គឺគាត់លេងតែម្នាក់ឯងហើយលេងនៅលើទូរស័ព្ទដៃទៀតខ្ញុំអត់ដឹងថាគាត់សាងសង់ដោយវិធីសាស្ត្រណាទេប៉ុន្តែពិតជាគួរឲ្យកោតសរសើរមែនទែនហើយគាត់ក៏មាននៅកន្លែង trade ជាមួយនឹងអ្នកភូមិដើម្បីយក emerald កន្លែងដាំល្ពៅ auto កន្លែង trade ជាមួយនឹងអ្នកភូមិយកសភៅសំខាន់សំខាន់ហើយអ្វីដែលសំខាន់មួយទៀតនោះគឺគាត់មានទីកន្លែងមួយដែលខ្ញុំនិង Bro Iron Man ព្យាយាមសាងសង់យូរហើយតែសាងសង់អត់បានអូយគេធ្វើនៅកន្លែង Warden អូអូគេមានកន្លែង KTV ទៀតអូចំអែមអូខ្ញុំចង់ធ្វើអាហ្នឹង Holy shit! អូអូយគេមានអាសលេង Warden នេះស្រែកនេះទៀត Oh my god! Brother ម្នាក់នេះគឺគាត់ពិតជាចិត្តល្អមែនទែនអ្នកទាំងគ្នាគាត់បានឲ្យ item សំខាន់សំខាន់មកខ្ញុំឡើងមក Sugar Box ហើយគាត់បាននាំខ្ញុំមកដើរមើលកន្លែងដាំដំណាំផ្សេងទៀតរបស់គាត់ដែលមានដូចជា Sugar Cane ហើយនិង Nether Wart ហើយអ្វីអ្វីទាំងអស់ដែលគាត់ build នៅក្នុងហ្នឹងគឺគាត់ build តែម្នាក់ឯងទេអ្នកគ្នាអើយសុំសរសើរគាត់តែម្ដងណាបើឲ្យខ្ញុំ build ខ្ញុំមិនដឹងថា build មិនចេញទេអ្នកគ្នាតែកន្លែងដាំអំពៅនេះមិនដឹងថាសាងសង់មិនផងនេះអូ brother នេះនៅតែម្នាក់ឯងហើយ build បានទាំងអស់អូគេឲ្យ Nether Wart ទៀតអូគេឲ្យ Ender Eye នេះទៀតអូអូយអរគុណ brother brother ម្នាក់នេះខ្ញុំមិនដឹងថាគាត់លេង Minecraft ប្រហែលឆ្នាំហើយទេអ្នកទាំងគ្នាប៉ុន្តែមើលតាមរយៈទឹកដៃការសាងសង់ base របស់គាត់ណាគឺ player នៅលើកុំព្យូទ័រដូចជាខ្ញុំប្រៀបធៀបនឹងគាត់អត់បានមួយចំណិតគាត់ទេអ្នកគ្នាអើយសូម្បីតា KTV ខ្ញុំសាងសង់ជាមួយ Bro Iron Man សាងសង់អត់នឹងចេញផងហើយគាត់ក៏បាននាំខ្ញុំចូលទៅក្នុង Nether ដើម្បីទៅមើលការសាងសង់មួយទៀតរបស់គាត់អូអូគេមានកន្លែង trade auto ទៀត Holy shit! នៅក្នុង hub ទាំងអស់ហ្នឹងគឺពោពេញទៅដោយ item ដែលគាត់ធ្វើការ trade ជាមួយនឹងពពួកអាជ្រូកទាំងប្រមាណក្បាលហ្នឹងហើយគាត់បានប្រាប់ខ្ញុំថាបើសិនជាបងឯងចង់បានរបស់អីបងឯងអាចយកទៅគឺគាត់ឲ្យហើយខ្ញុំក៏បានជ្រើសរើសយករបស់សំខាន់សំខាន់មួយចំនួនក៏ដូចជាស្បែកសត្វនេះដើម្បីយកទៅធ្វើជាទូសភៅឲ្យ Bro Iron Man របស់យើងហើយពេលនោះដែរ Bro Iron Man ក៏គាត់បានចូល game ដូចគ្នាខ្ញុំក៏បានសុំអនុញ្ញាតម្ចាស់ base ដើម្បីធ្វើការ teleport Bro Iron Man ឲ្យមកមើល base ដ៏ស្រស់ស្អាតនេះជាមួយគ្នាផងដែរមកមើល base គេមើល Wow. Holy shit! ឡយ ឲ្យគេលេងលើទូរស័ព្ទឲ្យគេបៀលហើយមើលអេកំលួចរបស់គេ អូយអញដាក់មួយអូយចាំងភ្នែក អូយ shader ឡើងចាំង ហែងបើក shader ដែរ អើ Holy shit អូយឡើងតាក់គាត់នៅមានទៀតហ៎គាត់ធ្វើកន្លែងច្រើនហ៎ មាន ឮសលេង Warden ហ៎មកសុន screenshot នឹងមួយសិនមក screenshot ពីរនាក់មកចុចចិត្តអញនេះសុនឯងចង់បានអីនៅក្នុងហ្នឹងគេឲ្យយកយកគាត់ឲ្យយក អឺនេះអីគេនេះអីគេ កុំធ្វើអាហ្នឹងកន្លែងគេ trade auto កន្លែងគេ trade មួយអាជ្រូកហ្នឹងនេះឲ្យយកអាទឹក នេះ ឲ្យយកអាទឹកពណ៌ទឹកក្រូចហ្នឹងទៅហើយ emerald អឺ ender pearl ឯងយក crying obsidian នេះទុកយកទៅ trade នេះ obsidian នៅនេះទៀតអរគុណគេសុនណាតាទៅនេះវិញមកទៅក្រៅវិញទៅមើលបេះគេតិចទៀតមក អីគេ នេះចូលមកក្លឹបយើងហ៎ ក្លឹបយើងស្អាតដែរដាក់ shader ទៅស្អាតដែរ អត់ ហមមើល អូយត្រឡំ តាសុំគាត់ទៅវិញមកទៅជួប Brother Jiro ឲ្យគាត់អង្គុយចាំមួយថ្ងៃហើយ Brother Jiro ដេកលក់បាត់ឯដឹងហេ Creeper អាចឈួត អូគ្រីអត់ អូគេមានកន្លែងនេះទៀតសុន អីគេណា អញមិនដឹង អ្នកពុំ ផ្ទះរបស់គេអែម អូអីខុបយើងនេះមួយ អូអូសំបីអាមើលសំបីនេះពាក់កៅអៅ Diamond ណាសុន នេះប្រហែលឲ្យអ្នកពុំហ្នឹងហ្វាម សុនសុននេះមើលសំបីនេះពាក់កៅអៅ Diamond អែម Hello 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 បាយ Base មួយនេះគឺធ្វើឲ្យខ្ញុំនិង Pro Iron Man គឺចំហមាត់មែនទែនអ្នកគ្នាអើយមិននឹកស្មានថាពេលដែលដាក់ shader អញ្ចេះទៀតទៅគឺវាស្រស់ស្អាតខ្លាំងយកតែមែនទែនណាហើយមុននឹងខ្ញុំត្រឡប់ទៅផ្ទះរបស់ខ្ញុំវិញខ្ញុំក៏បានអរគុណគាត់និងបានសុំគាត់ screenshot មួយទុកជាអនុស្សាវរីយ៍ផងដែរហើយអ្វីដែលសំខាន់នោះគាត់មានក្បាលនាគពាក់ទៀតអត់ដឹងថាក្បាលនាគនឹងគាត់រកមកពីណាទេបែបគាត់បានចូលទៅក្នុង The End ដែរមើលទៅឲ្យខ្ញុំសុំកាត់ទីចុះអ្នកទាំងគ្នាអើយអឺបន្ទាប់ពីចាក់ចេញពី base របស់ Brother Biru ខ្ញុំហើយនិង Bro Iron Man គឺបានមករើអីវ៉ៃអីវ៉ាន់បង្ហើយដើម្បីទៅរស់នៅជាមួយនឹង Brother Jiro ប៉ុន្តែពេលនោះគឺវាមានបញ្ហាដាច់ record អ្នកទាំងគ្នាអើយដល់អញ្ចឹងទៅគឺខ្ញុំសុំអនុញ្ញាត Brother Biru នឹងត្រឡប់មកកាន់ base របស់គាត់មួយសារទៀតដើម្បីមក record សារជាថ្មីអូយខ្ញុំបុកពោះមែនទែនពេលនោះតែសំណាងល្អដែរដែលវាអត់ដាច់វីដេអូទាំងអស់វានៅសល់វីដេអូខ្លះឲ្យខ្ញុំអាចកាត់តបាន Sorry ផង brother អើយមិញអើយដាច់ record អឺ my god គេឲ្យ item ខ្ញុំមកកភ្លុះហ្មងមិញអើយដល់កហ្មងខឹងខ្លួនឯងមែនតើអានេះកន្លែង trade អ្នកភូមិរបស់គាត់ឯណាទេកន្លែងគាត់ធ្វើស្អាតហ៎មិញនេះនេះនេះណែមើលការ build របស់គាត់ទេហើយមានអាកន្លែង Warden ស្រូបសលេងឮសលេងរបស់ Warden ទៀតចាំនេះគេអូកន្លែងនេះកន្លែងដាក់ totem របស់គាត់ណែបែបរបស់គាត់គឺស្អាតមែនតើគាត់លេងលើទូរស័ព្ទឯហ្នឹងអើយដល់កហ្មងហើយឥឡូវខ្ញុំមាន rank VIP នេះទៀតជាមួយ Pro 0អត់ដឹងថាបាន rank VIP នឹងមកពីណាបែប admin គេឲ្យមែនទៅគាត់ដាក់ឲ្យមែនទៅតែឥឡូវខ្ញុំដើរមើល base របស់គាត់បន្តិចទៀតចុះណែ base របស់គាត់គឺស្អាតមែនតើគាត់ប្រកែកធ្វើឲ្យមានដាក់ lava ដាក់អីទៀតហើយដាក់ glowberry នេះមកគឺស្អាតមែនតើណាហើយគាត់ឲ្យ item ខ្ញុំច្រើនណាឲ្យ item ខ្ញុំឡើងមកកភ្លុះមិញមានអូយស្អីស្អីខ្លះហើយនេះនៅក្នុង ចាន មានចានស្អីហែង លឿនចាន ហ៎ អូ នេះ item ដែលគាត់ឲ្យមិញអីគេឯងអាសុននេះគាត់ឲ្យមកកភ្លុះហ្នឹងហើយឲ្យច្រើនជាងហ្នឹងទៀត Ender Pearl ផងអឺអូយខ្ញុំរៀបរាប់អត់អស់មិញតើណាពេលដាក់ shader ហ្នឹងមើលទៅដាច់ record មកឥឡូវដាច់ទៀតអត់អូ sorry ផង brother អីគេមិញឈ្មោះអីគេ Biru Living មិនហ៎នេះឥឡូវនេះគឺកន្លែងគេ trade ដែរនេះកន្លែង trade របស់គាត់ដែរសិតតែ trade ល្អល្អ record អីណាសាំហ្មងណា។ សូននៅណាធ្វើអីហ្នឹងហ៎ អញបាន តាអ៊ុយ កៅប្រើដល់ Jiro លុយម៉េះ ចាយដែរតដែរ ណែគេឲ្យ Ender Eyes មកខ្ញុំមកកំភ្លុះទៀតអាសូនឯងត្រៀមចំណៃទៅនៅចុំ ខាប់ ឥឡូវបានព្រួយលុយម៉េះអេ មុនប្រែដល់ Jiro ញៀន6ឲ្យ អីគេញៀន6មិន Jiro ញៀន6នោះញៀន6ហ៎ អូញៀន6ហៅគាត់តែ Jiro ទៅមិនទៅហៅញៀន6ស្អីឯងទៀតអា អត់ហៅញៀន6នោះគ្រូ ហៅគាត់ឈ្មោះ Jiro ឯងហៅគាត់ញៀន6មិនឯងឈួតទេអាចឈួតឯងឈួតទេឯងឈួតទេអូណែដើរអាអីអ៊ុយជន់ព្រួយឯងស្អីគេ បោហ្នឹងព្រួយហ្នឹងឈើណាអញទៅ អ៊ុយ អើយជាប់ជើងអើយសុំលក់ព្រួយឯងមិនស្ដាយ ជាប់នៅណា នេះ ជាប់អីជាប់អីដកមិនកើតអត់ទេនាំអញទៅពេទ្យអូយបាក់ជើងហើយបាក់ជើងហើយដើររួចហើយទៅពេទ្យទៅពេទ្យទៅពេទ្យឥឡូវសងសំណងសងសំណង ព្រួយអីគេអញទៅពឹងអញ្ចឹង សងសំណង power 5 អូយមាន power 5ទៀតតើឥឡូវទៅ treasure chamber ហ្នឹងហើយអ្នកទាំងគ្នាដោយសារតែមានបញ្ហាដាច់ record បន្តិចបន្តួចអញ្ចឹងកន្លែងដែលខ្ញុំទៅប្រមូល item ជាមួយនឹង Pro Iron Man នៅឯ base ចាស់របស់ខ្ញុំហ្នឹងគឺវាដាច់អ្នកគ្នាអើយខ្ញុំពិតជាសោកស្ដាយមែនតើហើយឥឡូវហ្នឹងខ្ញុំហើយនឹង Pro Iron Man ក៏ដូចជា Brother Jiro ហ្នឹងក៏បានត្រៀមខ្លួនក្នុងការទៅលុកលុយ Treasure Chamber ពីព្រោះពួកយើងមានកម្រងទៅលុកលុយ Treasure Chamber ដើម្បីយក Mace យកអីអញ្ចឹងណាទៅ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 វូអូយយខ្ញុំខ្ជិលពាក់កៅអៅតាន់ណានេះអូមាន Ominous Bottle អត់ផឹក Ominous Bottle ចេញមកចេញ ចេញមកចេញមក ចេញមក វាយវាយវាយអាសូននេះចុះវាយជួយវាយគាត់ អូយ អូអីគេ ងាប់ហើយតែវាយ អូអូចេះអានោះមកទៀតអានេះអាអីគេអូអូអាហោះញ៉ៃញ៉ៃនេះ ងាប់ខ្ញុំលេ យ៉ាត់ងាប់យ៉ាត់ងាប់អាហ្នឹងវាបាញ់ញ៉ៃញ៉ៃហោះពេញហ្នឹងមើលជីកពួកអានេះចោលខ្លាំងមើលយ៉ាប់ឡើងទៅណាបាត់ហើយអាសូនឯងស្លាប់បានបានហើយ OK បានសោអត់ មានបានពឹងណា មាន Ominous Bottle brother វ៉ែពី brother ឯងមាន Ominous Bottle អត់អាទឹកទឹកអឺពួកអាចោជប់ខ្ញុំដូរដាក់កៅអៅ Netherite សិនអត់កើតទេតែអញ្ចឹងវាយអត់ឈ្នះគេមិញឈឺឈឺហ៎ប្រើកៅអៅ Netherite ហ្មងខ្ញុំអត់ចង់ពាក់ទេខ្លាចនេះហ៎តាតាផឹកណាតាអូចេញមកអាសុនអាសុនចេញមក អានេះខ្លាំងណាស់ អាហ្នឹងខ្លាំងខ្លាំងណាស់ ខ្លាំងណាស់ខ្លាំង អូយ អីណាអីណា ណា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  អូយវាយវាយវាយមើលចូលមើលអាសុនវាយមើលអាសុនឯងវាយមើលវាយមើល អូយ វាយមើលវាយឈ្នះអត់ OK អូអាចចេញមកទៀតនេះអាខ្ចោះព្យុះហ្នឹងទៀតណាអូយអូយអូយញ៉ៃញ៉ៃពេញហ្នឹងចាត់ការចាត់ការចាត់ការអូយញ៉ៃញ៉ៃពេញហ្នឹងអូយទៅណាបាត់ហើយអឺវាធ្លាក់មកក្រុមពីណាវា នៅមានកន្លែងផ្សេងទៀត អូបាន Trident អាសុនអឺហើយយកចាក់មែន អូលយបែ ហើយបាន Trident មែនមើលហើយបាននេះគេខ្លះមែនតម្លាក់មើលតិចមើល បែរមួយ Trident មាន enchant អត់ មានបានតែមិនអន់សំ នេះនេះយកសោមកចាក់នេះមួយទៀតមកនេះនៅចាក់មើលបានហើយឌីង បានឌីរឿង ឌីរឿងឌីរឿងអីអត់ដឹងហ៎ ចាក់មួយទៀតអត់ ឈប់ឈប់បង ចាក់បានអត់បាន យកអសោគីវចាក់ចាក់មើលបានហើយ Win charge អត់ថៅបានប៉ុណ្ណឹង សោចាក់ដែរចាក់ដែរនៅ បាទមានទេមែន ខ្ញុំបត់ អូអាហ្នឹងម្នាក់ចាក់បានម្ដងមែន ចាក់ អុយ brother ឯងបានសោមកពីណាច្រើនមែនមើលបានហើយអូ golden apple អូ enchanted ទៀតអូអូបាន enchant ចាក់មកខ្ញុំចាក់ បាន God Apple បង God Apple បាន God Apple អាច បាននេះគេមិញ សើច អត់បានទេ បានសភៅ ហឹមតាទៅកន្លែងផ្សេងទៀតទេនៅតាទៅមុខទៀត បាយទៀតអីសបាយ បាយសបាយឯងមានប្លុកទុកបៀលអត់សុនទុកប្លុកទុកបៀលខ្លះណែនេះយកនេះខ្លះទុកបៀលមកដើរតាមប្រូជីរ៉ូមកផ្លូវទៀតអូយអូយ អូអឺ ថៃឯង តែធ្លាក់មក អូអញឈឺនោមទៀតអាអូចេញមកអូកូនសំបៀសុនអូកាន់ដាវទៀតអឺអញអត់មានព្រួញវាយសិនឯងបងចាំចាក់ឯងមកចូលមកអីយ៉ាអីណាទៅណាទៀតមកអូយ អូមកទៀត អូយយចង់សាកមែនចង់សាកមួយសូអឺច្រឡំវាយត្រូវគ្នាឯង sorry sorry អូយមកហៅខ្ញុំពីរអូយដាក់ shield អូខេអូយមកទៀតអូយកាន់ដាវ diamond ទៀតអាសុនជួយវាយអូយងាប់លើអូយជួយអត់បានពាក់ដុតអត់បានដាក់ totem ទេជួយអត់បានដាក់ totem ទេអូយអូយខ្ញុំលេងសើចមែនអត់ដាក់ totem មិញ អូអឺឯងបាទ នៅលើទៀត នៅលើ អូយចេញមកទៀតអូមកទៀតអូ ទៅញើទៅឯង អូអត់អីដាក់ totem អាសុនដាក់ totem ទុកពាក់ totem អូយអញញ៉ៃមែនអូយមកខ្ញុំច្រើនមែនអូយមកខ្ញុំច្រើនមែន ងាប់ហើយជួយ ឯងមិនដាក់ totem ហឺឯងងាប់បាត់ហ៎ ងាប់បាទ អឺអញស៊ី God Apple មើល ដាក់តាន់ teleport មកចាំអញឲ្យសឹប មក អូយមកទៀតមកទៀតជប់ចាំផ្លែអាសុនអូ អានេះ អូយវាយតកូនសំបីវាយអត់ឈ្នះអត់បានសោហ្នឹង អត់បានសោទៀត អាសុន teleport មក ឯងឈឹងគាត់មកដល់ ចុះពាក់ខោ netherite ហើយហ្នឹងនេះខោឯងហឹមអាវឯងភ្លេចកាន់ totem តាតិចទៀតអាសុនថាសប្បាយហ៎ បាយទៀតវិញទៅ មិញខ្ញុំស៊ី God Apple មួយបាត់ហ៎ភ័យពេក តោះរ៉ាកែមកបាយ អូនេះបានសោអូនេះទៀតទៅទៀតទៅទៀតទៅទៀតអាសុនទៅទៀត ណា ធ្លាក់ទៅអូអាពូនេះសើកាន់ដាវមានអា slime នេះមកញ៉ៃញ៉ៃទៀតអូ holy shit holy shit អូ run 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 ណាមកឯណា អត់ទេបងអត់ទេ លើ អត់ទេអត់ទេ លើ អូបានសោអូអូបានសោអានេះអាបីតោ3បានអានេះ3បងនេះ ហ្នឹងអានេះយើងមកម៉ាអ្នកយើងបានសោប៉ុណ្ណឹង អូមកម៉ាអ្នកបានសោប៉ុណ្ណឹងអូយលយមែនបាញ់ស្អីគេអានេះ បាញ់ពុយ អើយឯងនេះ មកចាក់អានេះបង តា នោះនៅលើ ចាក់អីគេសោធម្មតា ថ្ងៃចាក់សោប្រគុណអាចទៅឯងហ្នឹង មកចាក់មកបូច អីណានៅណាបងអឺ ឡើងសោ អូនោះម្ចាស់ server ក៏ record វីដេអូដែរតាម្ចាស់ server ក៏ record វីដេអូដែរតាតាចាក់អូបាន trim ហ្មងបាន trim អូអែម ដល់យក អូអាសុនចេញមកទៀតអាសុន អឺជួយ ជួយអីណាពូវាវិញ អឺជាប់ចឹងទៅហើយណានេះ កាប់អត់ចង់ត្រូវចឹងធ្លាក់ឯងកាប់ត្រូវគ្នាឯងមិន អត់អីអត់អី អូអុកសឡុតខ្ញុំអត់ឲ្យបាត់អុកសឡុតខ្ញុំឯង អត់មាន អូ block of emerald អូយ ស្អីឯងទៀតអាសុនងាកអូយងាកអូយហ្នឹង Sugar box ខ្ញុំមាន3អូខេខ្លាច់ភ្លេចតាទៀតមកអូប្រើដល់ឯងផងវាយមេះមែនចេះវាយដែរ ហ្នឹងហើយនេះ អូយ មើលវាយក្បាលខ្ញុំមួយមើលដំក្បាលខ្ញុំមួយមើលដំក្បាលខ្ញុំមួយមើលអូ អឺ អូយអស់ឈាមឡើងពាក់កណ្ដាលអូយខ្ញុំអត់ចេះប្រើផងហ្នឹង ម៉ែខ្ញុំមានទេតា OK អានមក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  អីគេ យើងប្រើមួយវិញ chat អីគេ ប្រើវិញ chat អេសូនចង់និយាយអីមិញ ពួកឯងផងអាលីហើយនោះឲ្យឃើញហ្នឹងនោះ មានណានៅតា អស់មកញ័រវិញ មកញោមិញបាយក្បាលណាតាបាយទៀតបាយទៀតអាសូនណា អើយអប់ ហើយទៅអី នេះនេះ អូជប់ប្រើដែរខ្ញុំជួយពូម៉ាក់ខ្ញុំសិនអូយពូម៉ាក់ខ្ញុំតំណើបទៀតហើយកាប់ដើមមិនចាំបាញ់ព្រួយពេកទេ ដីសុបាយបងអឺទីគេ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  ស្លែមអាហ្នឹងហ៎អឺអាហ្នឹងមានសឹកអីបងអាស្លែមបលឯងវាយបានហ្នឹងហ៎ទៅណាទៅណាទៀតហើយអូខេចំហចំហចំហអា Golden Apple ហ្នឹងអូយតប៉ែបដ ாய் Golden Apple ហ្នឹងចាក់មកចឹង Iron Man ចាក់មើលអាហ្នឹងគ្មានបានស្អីទេចាក់មើល ឡាប់ ផ្លាប់ អូយបានអាវិនខាចាជួយ សិត Emerald អើយអីឯងដែរបានទេបាន Heavy Core បានទេបានបានអត់បានអត់បានអត់ ឃើញបង អឺ អត់ឃើញ មិនឃើញរូប Heavy Core អូយតប៉ែមែន អូបានអីខបានអីខ Really? Wait, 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 wait. Really? ខ្ញុំចាក់វិញបានអីខ ឈប់ឈប់ ទៅយក ឈប់ឈប់ឈប់មើលខ្ញុំបាក់មើលខ្ញុំមើលសិនអីណាអឺបងឯងអ្នកចាក់មែនអឺបងឯងបងឯងយកបងឯងអ្នកចាក់បងឯងយក អឺនេះទីគេ បាយយកមកនេះ បាទឲ្យខ្ញុំ ខ្ញុំមានខ្ញុំមាន OK អរគុណបងអូយគេសុំ teleport មកទៀតអូយខ្ញុំពងចូល Trash Chamber អធិស្ឋានផង តាម តាមពីនងហ្នឹងហើយតាមអ្នកនោះ អឺ បងមកក្រុមមកក្រុមមកក្រុមមក អឺមកហត់ដាច់តាមគាត់អឺ អូយមកខ្ញុំច្រើនណាស់អូយបាច់ទៅធំទៀតហើយអឺបាច់ទៅទៀត Holy shit អូយ អូយតាក់ម៉េះ អឺបាយដល់ អូអូតាក់ម៉េះ Holy shit ដាក់ទៅក្រុមទៅ ជួយជួយជួយអត់មានបានដាក់អត់បានដាក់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  បងឯង ដាក់ដាក់បាន OK បាទ OK អីចាហឹងត្រូវគ្នាឯង sorry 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 ងាប់បាត់ហើយហ្នឹងអឺធ្លាក់ពីលើនោះមក ពីណាងាប់ទៀតហើយ បងហ្នឹងបងមកស្បាត់ អានោះងាប់ទៀតហ៎អឺដល់កមកហើយនៅណានោះឥឡូវ ធ្លាក់ពីលើនេះមកអត់ដឹងនៅណា នៅផ្ទះមែនចាំផ្លែចាំផ្លែចាំមក TPA មកអញមកចំកៅអៅគេណា អាវ ជួយអាសូនឥឡូវ បាត់សាច់ឆ្កែ បាត់សាច់ឆ្កែ អូនេះអូនេះ អាយស៊ីសាច់ឆ្កែសាច់ឆ្កែអាត្រូវក្រមអើឥឡូវពាក់កៅលុយមើលអើយ brother ចាំបាច់ចាំបាច់ឲ្យកៅនឹងទៅវាទៅអី brother វាលេងទៅណើបហ្នឹង OK ខ្ញុំចាក់មួយមុនណា នេះប្រអប់ធម្មតាចាក់ទៅឡាប់ អត់បាននេះផងហ្នឹង បានមួយទៀតហើយបានបាន heavy core មួយទៀតហើយ បានមួយទៀតមែនអើយ ទៀតហើយនេះ really brother សោកដាប់ហ្នឹងអន់បង អីគេសអីសអី ខ្ញុំបាន និយាយសាថ្មីមើលនិយាយសាថ្មីមើលសអីវិញ មើល សអី បានមួយទៀតហើយបាន និយាយសាថ្មីមើល សោកដាប់ បានមួយទៀតមែន brother អាអីណាចេះ មើលទៅវិញ OK សក្តាប់ស្អីឯងចាក់មកចាក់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 ឲ្យវាហាមមាត់អីអូ អូបា បានមួយ អូ ចាក់លយខ្ញុំបានមួយខ្ញុំបានមួយវិញដែរ ឈប់លេឈប់លេ ចាក់មួយទៀតចាក់មួយទៀត ឈប់លេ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  អត់បាន heavy ខំគេផងអូយចេញពីខ្ញុំជប់លេហើយ មួម៉ៅតះតះតះឥឡូវវាយមកជុំពីរជុំទៀតអត់ បានជុំជុំទៀត ហើយអំឡុងពេលដែលពួកយើងទាំង3នាក់កំពុងតែលុកលុយ Trail Chamber ហ្នឹងគឺមាន player ថ្មីម្នាក់គាត់ព្យាយាម teleport មកខ្ញុំច្រើនដងមែនទែនគឺគាត់ព្យាយាម teleport ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដល់អញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តថា accept គាត់ម្ដងចុះគាត់សុំចូល YouTube ដែរឥឡូវគាត់អត់មាន item ហ៎គាត់ទៅនេះមកខ្ញុំឲ្យ item brother ឯងខ្លះចុះ Wait, wait, wait. កុំឲ្យថាយើងចិត្តអាក្រក់ពេកព្រោះយើងកាលមុនយើងគេឲ្យយើងដែរឥឡូវយើងឲ្យ item គេខ្លះចុះណែ brother យក item ខ្លះណែខ្ញុំឲ្យ គាត់មួយ ឲ្យប៊ីយ៉ាមកប៉ង ឲ្យប៊ីយ៉ាមកកំប៉ុង សាច់ក្លែម សាច់ក្លែមឥឡូវឲ្យ golden apple ខ្ញុំឲ្យ totem គាត់មិញខ្ញុំឲ្យ totem គាត់3ឯងមិញឥឡូវឲ្យគេទៅឲ្យគាត់ទៀតឲ្យ trim គាត់មួយដែរណា តាដេញនេះធ្វើអីគេ ឌីហ្នឹងឌីរឿងជប៉ុនហ្នឹងហ៎ឲ្យ end chest មួយដែរនេះយក អូន bro នោះអត់បានខោលេណា ឲ្យកៅអៅគាត់ សៀលមួយទៀតលោកអត់មានសៀល តែអត់មាន shield មែនមិនដែរប៉ុណ្ណឹង brother ខ្ញុំអត់សូវមានអីធំដែរហ្នឹងឥឡូវឲ្យគេមួយទៀតមានអីទៀតអត់ Ender Pearl ឲ្យ Ender Pearl គាត់ខ្លះនេះអាសូនអញធ្វើអីគេទៀតហើយអញឈួតអាឈួត តែតែឯងនៅដែរតា អញធ្វើអីមិនដាក់ពីណាដាក់នេះមិញហ៎ ខ្ញុំអ្នកដាក់ អូបងឯងហ៎ខ្ញុំស្មានអាសូនវាធ្វើបាបគេទៀតហើយអាហ្នឹងវារត់ទៅធ្វើបាបគេទេមិនដែរ brother ប៉ុណ្ណឹងខ្ញុំអត់សូវមាន item ណាឥឡូវខ្ញុំឲ្យ emerald brother ឯងមកនេះដែរណាហើយ player ម្នាក់ហ្នឹងគឺគាត់បានព្យាយាមសុំខ្ញុំនៅជាមួយដែរប៉ុន្តែខ្ញុំអត់អាចឲ្យគាត់នៅជាមួយបានទេអ្នកទាំងគ្នាអើយឲ្យខ្ញុំសុំអធ្យាស្រ័យផងដោយសារតែឥឡូវហ្នឹងគឺខ្ញុំនៅជាមួយនឹង brother Jiro ហើយសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំអត់សូវចូលចិត្តលេងមនុស្សច្រើនប្រហែលទេកាលណាដែលមានមនុស្សច្រើនឬក៏ player ច្រើនគឺខ្ញុំពិបាកក្នុងការធ្វើវីដេអូមែនទែនដោយនៅក្នុងវីដេអូនេះអញ្ចឹងគឺមាន player ច្រើនមែនទែនព្យាយាម teleport មកខ្ញុំតែខ្ញុំអត់អាច accept ពួកគាត់បានទេដោយសារតែឥឡូវហ្នឹងគឺខ្ញុំនៅក្នុង base របស់ brother Jiro ខ្ញុំនៅជាមួយគាត់ណាអញ្ចឹងទៅបើសិនជាមានគ្នាច្រើនឬក៏ player ច្រើនមកស្គាល់ទីតាំងរបស់ base មួយហ្នឹងគឺ base មួយហ្នឹងអត់មានសុវត្ថិភាពទេអ្នកគ្នាអើយខ្ញុំសូមអធ្យាស្រ័យមែនទែនហើយអ្នកគ្នាចង់ថាខ្ញុំអាក្រក់ឬក៏មិនក៏ខ្ញុំមិនដឹងថាបកស្រាយយ៉ាងម៉េចទេអ្នកគ្នាលេងនៅក្នុង server មួយនេះគឺកាលណាដែលមាន player ស្គាល់ base របស់យើងច្រើនសុវត្ថិភាពរបស់ base របស់យើងនឹងគឺវាកាន់តែលក្ខណៈថាមានហានិភ័យខ្ពស់ណាដូចអញ្ចឹងទៅខ្ញុំអត់អាច accept ពួកគាត់បានទេប៉ុន្តែបើសិនជាអ្នកនរគ្នាចង់ឲ្យខ្ញុំទៅលេង base អ្នកនរគ្នាឬក៏ចង់ឲ្យខ្ញុំទៅ review base អ្នកនរគ្នាផុសនៅលើ YouTube អីគឺខ្ញុំអាចធ្វើបានខ្ញុំសុំតែម្យ៉ាងគឺខ្ញុំអត់អាច accept ពួកគាត់មក base របស់ខ្ញុំបានទេហើយនៅពេលដែលខ្ញុំត្រឡប់មក base របស់ខ្ញុំវិញអារម្មណ៍របស់ខ្ញុំគឺអត់មូលទេអ្នកគ្នាពេលហ្នឹងខ្ញុំយល់អារម្មណ៍របស់ player ម្នាក់ហ្នឹងថាពេលហ្នឹងគឺគាត់ខូចចិត្តមែនទែនដែលខ្ញុំអត់អាច accept គាត់ឲ្យមកចូល team ឲ្យមករស់នៅជាមួយខ្ញុំបានប៉ុន្តែដើម្បីសុវត្ថិភាពរបស់ base គឺខ្ញុំអត់អាចធ្វើអ្វីបានទេអ្នកគ្នាអើយ base មួយនេះ Brother Jiro គាត់បានចំណាយពេលធ្វើយូរមែនទែនសាងសង់យូរមែនទែនដល់អញ្ចឹងទៅបើសិនជាមាន player ផ្សេងៗទៀតមកស្គាល់សុវត្ថិភាពរបស់ base គឺมันអាចធានាបានទេអ្នកគ្នាអើយឲ្យខ្ញុំសុំទោសផងឲ្យខ្ញុំសុំទោសដល់ player ម្នាក់នឹងផងហើយខ្ញុំក៏បានរៀបចំនៅ item មួយចំនួនសភៅមួយចំនួនរបស់របរមួយចំនួនដែលវាមានប្រយោជន៍អីអញ្ចឹងណាក៏ដូចជា potion of weakness, golden apple អីអញ្ចឹងទៅដើម្បីយកទៅឲ្យ player ម្នាក់ហ្នឹងឲ្យគាត់កសាងជីវិតខ្លួនឯងនៅក្នុង server Dino SMP មួយនេះចុះឲ្យខ្ញុំសុំទោសមែនតើអ្នកគ្នាខ្ញុំគ្មានជម្រើសទេហើយបន្ទាប់មកខ្ញុំក៏បាន teleport ខ្លួនឯងទៅទីកន្លែងដ៏ឆ្ងាយមួយដើម្បីយក item ដែលខ្ញុំបានរៀបចំទុកហ្នឹងយកមកឲ្យ player ម្នាក់ហ្នឹងឲ្យគាត់យកទៅប្រើប្រាស់ខ្លួនឯងទៅខ្ញុំជួយអីគាត់ទៀតអត់បានទេអ្នកគ្នាអើយខ្ញុំពិតជាសុំទោសមែនតើចង់ឲ្យខ្ញុំសុំទោសគាត់100លានដងទៀតក៏ខ្ញុំសុំទោសដែរអ្នកគ្នាខ្ញុំអត់អាចធ្វើអ្វីបានលើសហ្នឹងទៀតទេឲ្យខ្ញុំសុំទោសមែនតើ Hello បងអើយខ្ញុំសូមអធ្យាស្រ័យផងខ្ញុំអត់អាចឲ្យបងឯងនៅផ្ទះជាមួយខ្ញុំបានទេបងអើយដោយសារតែគ្នាខ្ញុំគាត់ មានរឿងសម្ងាត់មានអីដែរណែនេះខ្ញុំឲ្យបងឯង item ទាំងអស់ហ្នឹងខ្ញុំឲ្យ brother ឯងអានេះដែរអានេះដែរហើយអានេះដែរ What គាត់ទៅណាអូយឲ្យខ្ញុំ sorry ផងបងអើយអានេះខ្ញុំឲ្យបងឯងនេះបង You can have it អូយ brother អើយឲ្យខ្ញុំសុំទោស What Player ម្នាក់ហ្នឹងគឺគាត់អត់ព្រមទទួលយក item ដែលខ្ញុំឲ្យគាត់នោះទេហើយមិនតែប៉ុណ្ណោះគឺគាត់បានសម្លាប់ខ្លួនគាត់នៅនឹងមុខខ្ញុំថែមទៀតដែលធ្វើឲ្យខ្ញុំខូចចិត្តមែនទែននៅពេលនោះប៉ុន្តែខ្ញុំអត់ព្រមបោះបង់ទេខ្ញុំព្យាយាមឆាតទៅពន្យល់គាត់និងព្យាយាមសុំទោសគាត់ព្យាយាមសុំឲ្យគាត់ teleport មកជួបខ្ញុំសារជាថ្មីមកដើម្បីទទួលយក item ដែលខ្ញុំឲ្យគាត់ហ្នឹងណាហើយខ្ញុំរងចាំគាត់យូរមែនទែនល្មមតែគាត់ដាច់ចិត្តយក item ទាំងអស់ហ្នឹងខ្ញុំនៅចាំមើលតែហ្មងតើគាត់យកអត់នៅពេលដែលគាត់យកបាទខ្ញុំបានធូរចិត្តហើយនៅពេលដែលឃើញគាត់យកហើយទើបខ្ញុំ teleport ត្រឡប់មក base របស់ខ្ញុំវិញសុន អាច អូយយ៉ាប់និយាយ ចាំតិចបង បាទកុំដកផ្កានេះចោលសុនណាឯងដកផ្កានឹងចោលឯងស្លាប់ចេញឲ្យឆ្ងាយចេញឲ្យឆ្ងាយ អូយមកឃើញហើយក ុំដកផ្កានឹងចោលឲ្យសោះលឺហ៎ ស្អី កុំដកចោលឲ្យសោះ អូហើយមើលអ្នកភូមិមកដល់ហើយ អត់មានអ្នកភូមិមកដកជាមួយទេចេះឆ្ងាយពីអញចេះឆ្ងាយចេះឆ្ងាយ អូព្រៀនបាយ អាសូនឯងធ្វើអីអូអានេះដើរទៅស្លាប់ Iron Golem អត់ទេគេប្រើនោះស្លាប់តាជួយច្រើនពេក អាស្លាប់ចោលខ្លះក៏បានដែរកុំឲ្យញ៉ៃញ៉ៃពេកម៉ែ Brother Jiro យើងធ្វើផ្ទះយើងហីសូនឯងមានមេសនៅ អត់មាន បើយល់អស់ឯងមិនបាច់ប្រើមេសទេឯង ចប់បាច់ប្រើយ៉ាងម៉េចអត់ទៅប្រើ បើឯងងាប់រហូតហ្នឹងចូល Trash Chamber មិញគេអត់ងាប់ផងឯងគេឯងងាប់ពីរដងជីកដីនឹងចោលអស់ទាំងអស់មែន ចាស្មៅនេះតា អាសូនកវាយអ្នកភូមិ មានវាយណា លឺប៉ុណ្្នឹងហើយអត់វាយទៀត នោះប្រូគាត់ជីកទៅប៉ះមេជើងវិញហ្មងហ៎ ប៉ះមេជើងអញលឺច្បាស់ហ្មង គេឲ្យប៉ះមេជើងអ្នកភូមិតែមិនបានវាយណាប្រូញៀន6គាត់វាយប៉ះណា មិនក៏ហៅគាត់ញៀន6ចឹងគាត់ឈ្មោះជីរ៉ូណាហើយនៅពេលនោះដែរខ្ញុំក៏បានយក name tag មួយមកដាក់ឈ្មោះឲ្យអុកសាឡតរបស់ខ្ញុំដោយដាក់ឈ្មោះថា Lumi Hello Lumi ណែ brother ខ្ញុំដាក់ឈ្មោះ Lumi មិនដែរឈ្មោះហ្នឹងសុនឡយឈ្មោះ Lumi អឺអាសុនអាសុនសំបីនេះឈ្មោះដូចឯងសុន ហេអត់មានទេ ឯងមកមើលមើលនេះឈ្មោះដូចឯងមែនតានេះសំបីអើឯងមកមើលតិចមើលឈ្មោះដូចឯង មានឈ្មោះមក បងឯងត្រូវការរបស់ ឯងមើលមើល ទៅខាង ឯងឃើញឈ្មោះអត់ អត់ ឃើញអក្សរអត់ អត់ ឯងបែអាម៉ៅឯងចំវាមើល អញមើលទៅ អត់ឃើញឈ្មោះទេដាក់ឈ្មោះឯងទៅនេះ ដុតមែនដុតបាញ់ទៅខ្វល់ពីវា បងត្រូវការ level ត្រូវការ level បងសោះ ខ្ញុំខ្ញុំ អូខ្ញុំ level 30ហើយអត់អីខ្ញុំគីឡូខ្ញុំខ្លាំងខ្ញុំអត់ងាប់ហងដាក់អានោះអានោះ level វាខ្លាំងទេ បាន level ហ្នឹងបង អានោះវាកាខ្ញុំបានលូមីខ្ញុំមក ហើយបន្ទាប់មកពួកយើងទាំង3នាក់ក៏នាំគ្នាសាងសង់ផ្ទះម្នាក់មួយនៅក្នុងភូមិនេះប៉ុន្តែពេលនោះគឺខ្ញុំមានអារម្មណ៍ sad មែនទែនដល់អញ្ចឹងទៅគឺខ្ញុំអត់ដឹងថាសាងសង់ផ្ទះរបៀបម៉េចសាងសង់ផ្ទះទម្រង់បែបម៉េចទេអ្នកគ្នាអើយខ្ញុំអត់មានអារម្មណ៍សាងសង់ហ្មងណាហើយស្របពេលនោះដែរក៏មាន player ម្នាក់គឺគាត់ចង់ឲ្យខ្ញុំទៅលេង base របស់គាត់ដល់អញ្ចឹងទៅខ្ញុំក៏ធ្វើការ teleport ទៅមើល base របស់គាត់បន្តិចទៅ Hello បងលឺហើយអីគេហ្នឹងលឺបងលឺអត់អីគេនឹងលឺផ្លាប់ផ្លាប់ផ្លាប់ហ្នឹងបង ខ្ញុំវាយអត់ វាយមេសមេសគឺ អូខ្ញុំឈរហ្នឹងមែនហ្នឹងហើយ brother ម្នាក់ហ្នឹងគឺគាត់ចង់ឲ្យខ្ញុំមកលេង base របស់គាត់ហើយគាត់បានបង្ហាញខ្ញុំពីកន្លែង XP farm របស់គាត់ទៀតតែខ្ញុំអត់ចេះប្រើប្រាស់ទេហើយមិនតែប៉ុណ្ណោះគាត់បបួលខ្ញុំ PVP មួយស្មើទៀតហើយគាត់បបួលខ្ញុំចូល team ផងឲ្យផងតែនៅពេលដែលខ្ញុំបដិសេធគាត់បានវាយខ្ញុំ2 maze តែម្ដងអ្នកគ្នាខ្ញុំគ្រាន់តែឃើញបែបហ្នឹងគឺខ្ញុំសុំដកថយហើយសុំ teleport មកផ្ទះខ្ញុំវិញបណ្ដោយអូយខ្ញុំសុំទោសផង brother អើយបើហៅខ្ញុំទៅលេងខ្ញុំទៅលេងបានប៉ុន្តែបើហៅខ្ញុំទៅវាយបែបហ្នឹងគឺខ្ញុំអត់ចូលចិត្តទេ brother សូមកុំព្យាយាមបង្ខំខ្ញុំឲ្យធ្វើអ្វីដែលខ្ញុំអត់ចង់ធ្វើដូចខ្ញុំបញ្ជាក់មិញអញ្ចឹងអ្នកទាំងគ្នាអើយបើសិនជាហៅខ្ញុំទៅលេងផ្ទះអ្នកទាំងគ្នាខ្ញុំអាចទៅលេងបានប៉ុន្តែបើហៅខ្ញុំទៅវាយឬក៏បង្ខំឲ្យខ្ញុំធ្វើអីមួយដែលខ្ញុំអត់ចង់ធ្វើគឺខ្ញុំអត់ធ្វើទេអ្នកគ្នាអើយឲ្យខ្ញុំសូមអធ្យាស្រ័យផងហើយបន្តមកទៀត Brother Jiro ក៏បានបបួលខ្ញុំនិង Bro Iron Man មកសម្រាប់ Vader ជាមួយគ្នាមិនហ្នឹងក្បាលហ្នឹង អឺក្បាល2 អើយ បាយដាក់មក ដាក់ក្បាលកដាសិនដាក់កដាដាក់កដា អីទេ លោតដាក់លោតដាក់ អឺ អើយមកអញដាក់វិញអានេះវេទនាមែនណាជើងមិញមកអញដាក់3នៅ ដាក់ដាក់ ហឺទៅក្រោយទៅអើយ sorry ប៉ែមែនមកធៀមលេងសើលេងសើអូខេមកវាយវាយវាយ កុំនៅជិតវិញ វាយនៅដាក់នៅអឺឡៃកាប់អូយតាក់កាប់ជិតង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 ាប់អូខេអូណែបាននេះស្តាហើយក្រោយពេលដែលពួកយើងសម្រាប់ Vader រួចរាល់ក៏មាន player ម្នាក់ទៀតគាត់ចង់ឲ្យខ្ញុំ teleport ទៅលេង base របស់គាត់ផងដែរ What អញវិញមិនស្អាណកកចឹងហ៎ហើយមិនស្អាណកកចឹងអូយ skin នេះលយដល់ហើយនេះឲ្យខ្ញុំមែនអរគុណបងអរគុណអរគុណអរគុណបងអរគុណបានហើយបងបានហើយច្រើនពេកហើយហ្នឹងហើយអ្នកទាំងគ្នា player ម្នាក់នេះគាត់ក៏ចិត្តល្អខ្លាំងដែរគាត់បានឲ្យ item មកខ្ញុំជាច្រើនមានទាំង crystal ទៀតទោះតែ skin របស់គាត់ហ្នឹងគឺអត់មានកៅអៅពាក់ទេខ្ញុំឃើញ skin គាត់ហ្នឹងគឺខ្ញុំនឹកឃើញដល់ skin Leo ក្រហមរបស់ខ្ញុំកាលពីមុនណាអ្នកទាំងគ្នានៅចាំអត់កាលពីមុនគឺខ្ញុំពាក់តែ Leo ក្រហមទេលេង Minecraft តែឥឡូវគឺមានកៅអៅអីត្រឹមត្រូវហើយស្របពេលដែលខ្ញុំកំពុងតែសរសេរឆាតអរគុណគាត់ហ្នឹងគាត់ក៏បានយកទឹក Invisible Potion ឬក៏ទឹកបំបាំងកាយហ្នឹងគប់ដាក់លើខ្លួនគាត់ហើយនឹងខ្លួនខ្ញុំដែលធ្វើឲ្យខ្ញុំនិងគាត់ពេលនេះគឺអាចបំបាំងកាយបានពេលនោះដែរខ្ញុំក៏មានគំនិតប្រេងមួយធ្វើទៅកាន់ Pro Jiro ហើយនិង Pro Iron Man របស់ពួកយើងฮัลโหลผมนั่งไม่เป็นนักลังไอ้นั่งแม่นักลัง ไปหน้า ពីណាគេភូមិហ្នឹងមានពីណាខ្លាំងឯងក្នុងមែនអ្នកខ្លាំងមើលសមមុខអ្នកខ្លាំងនេះមើលអូយអាអ្នកខ្លាំងហើយធ្វើអីអាអ្នកខ្លាំងហ៎ចូលមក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 ហ្នឹងមែនអ្នកខ្លាំង អីអីអី អត់បាត់ ហ្នឹងមែន បាយឆ្នាំនេះ ហ្នឹងមែនអ្នកខ្លាំងមកចូលមកចូលមកចូលមកអើយអត់ស្គាល់មេតានីទេហ៎អូនធំមេតានីអត់ស្គាល់អូនធំមេតានី អីគេបាយដល់ហើយអី ខ្ញុំមេតានីលើឯងបងឯងហ្នឹងមែនជើងខ្លាំងក្នុង server ហ៎ហ៎ចុយ អត់កាប់គ្នាចូលមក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 ពីណាបែកទូធំមុនចូលមកចូលមកចូលមកហ្នឹងមែនអូយអូយគិតថាប៉ុណ្ណឹងអាចចូលឈ្នះខ្ញុំបានមែនហឹមខ្ញុំវាយមួយមេតានីណាខ្ញុំប្អូនធម៌មេតានីអូយយសួរខ្លួនឯង សួរខ្លួនឯងមិនដែរប៉ុណ្ណឹងស្គាល់ឆ្នាំខ្លាំងនៅហាហាហាភូមិនឹងមានពីណាខ្លាំងទៀតហ៎ភូមិនឹងមានពីណាខ្លាំងទៀត អត់មួយនេះមួយនេះ អត់មានទេហើយអាប្រូឈ្មោះអាប្រូឈ្មោះសនឹងវេទនាបាត់ហើយហ៎ពីណាវាអាមួយនឹងឌឺអាមួយនេះក៏ឌឺដែរហ៎ហើយបេះហ្នឹងអីគេហីចង់សារទៀតចង់សារទឹកដៃទៀតមែនអត់ស្គាល់មេតានីអត់ច្រឡំអត់ស្គាល់មេតានីទេហ៎ណែបងឲ្យណៃសាកមួយបងបន្តទៀតចូលមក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  អត់ដល់បាទ អត់ស្គាល់ flame freak ទេចូលមករតនាណែថតធំចុញអូនឯងអត់ហ៊ានមែនអើលឿន អីបងជុំជុំហើយទៀត អូខេចូលមកបាយថតធំចាញ់ណាអូខេមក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 អូខេចូលមកចូលមកចូលមកអត់ដល់រួចទៀតឲ្យលឿនបងបញ្ញាប់បងបញ្ញាប់បងបញ្ញាប់ឲ្យលឿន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 អ្នកដែលគ្មានដឹងរឿងនៅស្ងៀមបងមានគំនុំជាមួយអាម្នាក់ហ្នឹងហេនៅឆ្ងាយនៅឆ្ងាយអ្នកភូមិទៅឲ្យឆ្ងាយទៅឲ្យឆ្ងាយទៅឲ្យឆ្ងាយឲ្យលឿនឲ្យលឿនឲ្យលឿនហើយនៅហើយនៅហើយនៅមកចូលមកអូយឯងមានអីគេស៊ីដែរមែនអាហ្នឹងផ្លែប៉េះហ៎ អាចលឺលឺនេះ អឺ អាហ្នឹងផ្លែប៉េះហើយចូលមកអូយឯងវាយឯងមិនត្រូវផងហ្នឹងហ៎អឺឯងវាយឯងវាយអ្នកភូមិឯងឯងវាយអ្នកភូមិឯងឯងវាយអ្នកភូមិឯងហ៎ឯងវាយអ្នកភូមិឯងហ៎ហ៎ឯងវាយអ្នកភូមិឯងឯងវាយអ្នកភូមិឯងឯងវាយអ្នកភូមិឯងហើយគិតថាវាយនឹងឈ្នះអញមែនហឹមហ៎អូហូអូយយហើយវាយអត់ត្រូវអញទេហើយវាយអត់ត្រូវទេហើយវាយអត់ត្រូវទេអូយហ៎ហ៎ចុយអាហ្នឹងឈាមតាន់មែនលើកហ្នឹងអេអេអូខេមិនដែរមិនដែរមិនដែរ អញច្រឡំកាន់សាច់ អត់មានច្រឡំកាន់សាច់ជាមួយអញទេអាមិនដែរស្គាល់ឆ្នាំខ្លាំងនៅស្គាល់មេតានីមេតានីហ៎ស្គាល់ទេស្គាល់ទេ ស្គាល់មេតានីអត់មិនដែរអូនឯង record ដាក់ផង អឺ record ដាក់ផង អូនឯងចង់ហាត់មួយបងហ៎អូយអូនមិនបាច់ចាំលេងទៀតទេអូនឯងគ្មានគីឡូមួយបងមកផែទេអូនអូនឯងចង់ហាត់មួយបងទេស្គាល់មេតានីទេហឹមហាហឹមហឺ Holy shit ហឺខ្ញុំនៅណាហឺ មិនត្រូវកាន់ទេ ហឺមកខ្ញុំនៅហ្នឹងវិញមកខ្ញុំទៅបេះប្រូនោះហ่ะ អូមិនតានីចូលខ្លួន អឺមកខ្ញុំទៅបេះប្រូនោះអឺ មកចូលវិញមកចូល ពីណា teleport ខ្ញុំមកមែនហឹមក ុំឲ្យចូលកុំឲ្យចូល ខ្មោចចូលមានចឹងទៀត មកចូលមកឯងមិញអើយ អឺ មកមេតានី អឺខ្មោចមេតានីពីណាគេបង មេតានី ហ្នឹងហើយអ្នកទាំងអស់គ្នាអើយកន្លែងហ្នឹងគឺគ្រាន់តែជាការ prank លេងទេដោយសារតែពេលហ្នឹងគឺខ្ញុំជាប់ invisible potion ដល់អញ្ចឹងទៅគឺខ្ញុំ prank Pro Giro ហើយនិង Pro Iron Man របស់យើងហ្នឹងលេងទៅសូមអ្នកទាំងអស់គ្នាកុំប្រកែកប្រកាន់អីនឹងគ្រាន់តែជាការ prank ទេហើយគ្រាន់តែខ្ញុំ prank តែប៉ុណ្្នឹង Pro Iron Man គឺគាត់ខឹងខ្ញុំមកដល់គាត់អត់ចង់និយាយរកខ្ញុំសោះអ្នកគ្នាអើយ សុនកាត់អីមិញហ៎វិញណាធ្វើធ្វើម៉េចហឹមអុយអ្នកភូមិកាត់អីអត់ដីអត់ពួនហ្នឹងកៃមកដីពួនឯអ្នកភូមិអត់ដីផងហ្នឹងសុនសុនពុំម៉ាអេអត់និយាយគ្នាចឹងអេ ទៅច្រឡំវិញទៅច្រឡំវិញលេ អត់និយាយគ្នាចឹងសុនជួយអេអើយអត់និយាយគ្នាចឹងអាពុំម៉ាគ្នាកាត់អីគ្នាធ្វើអីធ្វើអីអញសុនសុនណាអេឯងឈឺកមែនអូចប់បាត់ហើយ ចូលខ្លួន មេតានីចូលខ្លួន វិញហ្នឹងហ្នឹងហើយដែរតួអ្នកខ្លាំងឡើងពេញហ្នឹង ហាខ្ញុំហ្នឹង ហ្នឹងហើយវាយសួរអ្នកខ្លាំងវិញហ្នឹងហើយអូយឡើងវាយមិញឡើងខ្លាំងវិញហើយឡើងដូចមេតានី Really? ហ្នឹងហើយហ្នឹងហើយវាយ អូ ឡើង3ទៅ2 ចប់បាត់ហើយវាយពីណាវាយប្រូឯងមែន អត់វាយវាយបង Iron បង Iron Man ហ្នឹងសូនគ្នាវាយឯងមែនមិញសូនណា មកពុករៀបពុកតែនេះ អូយគ្នាវាយឯងមែនមិញហ៎គ្នាអត់ដឹងអើយអាសូនណានិយាយរកគ្នាតិចមើលឯងទៅណាទៀតហើយហឹមចាប់បាត់ហើយតាមិនដឹងទេទៅអង្គុយសែតម្នាក់ឯងនេះតា ជប់ជប់ខាន់ខាន់ថប់ដែរចាំតិច ហឹមកាន់ធ្វើដូចអ្នកខ្លាំងអើយអូយស្អីដែរអាមួយនេះឯងអឺអើអត់វាយកុំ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 វាយបាក់ត្រេតឡាបាក់ត្រេតឡាហឹមបានបញ្ចប់ episode អត់មើលទៅ តែមិនដល់មួយក្នុងហ្គេមទៅថ្លង់ តា okay ហ្នឹងហើយអ្នកគ្នា episode មួយនេះគឺមានតែប៉ុណ្្នឹងគឺខ្ញុំបានរើ base មកនៅជាមួយអ្នកស្គាល់គ្នាពីមុនគឺគាត់ឈ្មោះ Jiro នេះគាត់តែគាត់លេងលើទូរស័ព្ទទេតែទឹកដៃរបស់គាត់គឺអែមែនតើហើយ Pro Iron Man របស់ខ្ញុំមិញហ្នឹងដឹងមានពីណាមកធ្វើបាបគាត់ហើយគាត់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 ខូចខូចចិត្តនឹងខ្ញុំហ្នឹងមិញហ្នឹងហើយមួយវិញទៀតមាន player ដែលគាត់ចង់សុំមកនៅជាមួយខ្ញុំសុំចូល team ហ្នឹងខ្ញុំនិយាយឲ្យហើយក្នុងហ្នឹងហ្មងទៅអ្នកគ្នាហើយខ្ញុំអត់សូវចូលចិត្តលេងមនុស្សច្រើនប្រហែលទេខ្ញុំចូលចិត្តលេងតែ2 3នាក់អីអញ្ចឹងណាអើយកាលណាដែលមនុស្សច្រើនពេកខ្ញុំខ្ញុំមិនรู้ខ្ញុំខ្ញុំមនុស្ស introvert ណាអ្នកគ្នាអធិស្ឋានខ្ញុំផងតែបើសិនជាអ្នកគ្នាចង់ឲ្យខ្ញុំទៅ review base ទៅមើល base អ្នកគ្នាខ្ញុំអាចទៅបានហើយបើចង់ teleport មកខ្ញុំអីខ្ញុំពិបាកក្នុងការទទួលអ្នកគ្នាអើយឲ្យខ្ញុំសូមអធិស្ឋានផងហើយអូយអរគុណ brother sister ហ្នឹងពីណាខ្លះហ្នឹងមិញឲ្យ item ខ្ញុំច្រើនមែនតើហើយ brother Lilio មិញក៏ខ្ញុំសូមអរគុណដែរបងគាត់ថាខ្ញុំអាឡែងជាប់ធ្វើផ្ទះនេះដល់អញ្ចឹងទៅខ្ញុំអត់បាននៅយូរបងអើយខ្ញុំ record វីដេអូហ្នឹងឡើងប្រហែលម៉ោងនេះអញ្ចឹងសូមអធិស្ឋានផងហើយសង្ឃឹមថាអ្នកគ្នាមិនខឹងមិនអីថាវ៉ាន់ខ្ញុំចុះចាំខ្ញុំមានពេលខ្ញុំទៅលេង base អ្នកទាំងគ្នាអរគុណច្រើន bye bye.